it's Soriyan and welcome back to the other blog. អូខេអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកដល់ហាងគ្រឿងសមុទ្រហើយចង់ដឹងអត់ថាថ្ងៃនេះយើងទៅណាចាំតាមដានទាំងអស់គ្នាណាឥឡូវនេះគឺយើងមកដល់ផ្ទះហើយអញ្ចឹងយើងរៀបចំលបខ្លះយកទៅញ៉ាំមានដូចជាក្រូច kiwi ហើយនឹងនំខ្លះរួមជាមួយនឹងទឹកសុទ្ធអូខេអ្នកទាំងអស់គ្នាថ្ងៃនេះគឺថ្ងៃចុងសប្តាហ៍ហើយជារៀងរាល់ថ្ងៃនេះខ្ញុំបានជួយមិត្តភក្តិនៃខ្ញុំធ្វើការដែរពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អញ្ចឹងថ្ងៃនេះគឺយើងមក relax យើងទៅជិះទូកទាំងអស់គ្នាណាអូខេអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងមកដល់កន្លែងដែលយើងត្រូវចតហើយនេះគឺដល់ម៉ោងញ៉ាំអាហារថ្ងៃត្រង់ហើយអញ្ចឹងឥឡូវនេះគឺយើងរៀបចំធ្វើក្តាមឆាម្រេចរួមជាមួយនឹង oyster so cute Oh my god អ្នកទាំងអស់គ្នានិយាយទៅខ្ញុំទៅតែបានឃើញក្តាមបែបហ្នឹងជាលើកទី1ឯងក្តាមហ្នឹងរូបរាងវាដូចពីងអញ្ចឹងហើយពណ៌គឺពណ៌ខៀវមកមើលទាំងអស់គ្នាអ្នកទាំងអស់គ្នាលក្ខណៈថាចាប់ហើយគឺប្លែងទៅវិញឥឡូវនេះគឺដល់កន្លែងដែលយើងត្រូវស្ទួយថៃហើយចង់ដឹងអត់ថាសូយ៉ានស្ទួយថៃបានម៉ានចាំតាមដានទាំងអស់គ្នា